បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមិត្តត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូននិងអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាឃើញហើយរំភើបចំនួនបាទស្ទើរស្រក់ទឹកភ្នែកអត់ជាប់បាទទីបំផុតលោកយាយដែលត្រូវបាទក្តៅត្រូវភ្លៀងទៀតហើយបាទលែងត្រូវក្តៅត្រូវភ្លៀងទៀតហើយ ដោយសារតែត្រូវកែហាងពេជ្របានសង់ផ្ទះថ្មីជូនរួចហើយមើលមុខលោកយាយសប្បាយចិត្តខ្លាំងណាស់បាការពីថ្ងៃទី2ខែកញ្ញាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះបាព្រៃមិត្តជាច្រើនប្រកាសជាបានជ្រាបរួចមកហើយបាលោកស្រីត្រីដាណាបានផ្ដល់ជំនួយបាមួយចំនួនធំជូនទៅដល់លោកយាយជូនជាតិភៀតតិចបាម្នាក់ដែលរស់នៅក្នុងស្រុកកូនក្រមុំខេត្តរតនគិរី ការនោះលោកស្រីក៏បានបញ្ជាក់ផងដែរថាលោកយាយជួនជាតិភៀតតិចបាទមិនចេះនិយាយភាសាខ្មែរទេស្ដាប់បានតិចតិចនៅស្រុកកូនក្រមុំខេត្តរតនគិរីគាត់ស្លាប់មួយចំហៀងខ្លួនបាទគ្មានបងប្អូនគ្មានសាច់ញាតិរស់នៅក្នុងរូងបាទយកក្រណាត់តង់មកបិទបាំងបច្ចីអណិតគាត់ណាខ្ញុំឲ្យគេយកអំណោយទៅឲ្យគាត់នឹងជួយថវិកាចំនួនបាទ2លានរៀលសិន ហើយក៏ផ្ដាំទៅអ្នកជិតខាងឲ្យជួយមើលដោយសារតែគាត់បាទគ្មានកន្លែងបាទនៅស្រួលកំពុងនិយាយជាមួយនឹងអាជ្ញាធរជួយសាងសង់បាទកូនផ្ទះមួយសម្រាប់គាត់សង្ឃឹមថាគាត់លែងត្រូវខ្ចោលត្រូវភ្លៀងបាទនៅទីបំផុតលោកស្រីក៏បានឲ្យគេសង់ផ្ទះជូនលោកជ័យរួចហើយលោកស្រីបានបញ្ជាក់បន្ថែមទៀតថាផ្ទះថ្មីដែលនាងខ្ញុំសង់ជូនគាត់នេះ ពេលនេះបារុយរាល់ហើយគឺគាត់ត្រូវបាលែងត្រង់ក្តៅត្រូវភ្លៀងទៀតហើយរំភើបចិត្តណាស់លោកយាយបានចូលបាននៅក្នុងផ្ទះថ្មីនេះជាអ្វីដែលខ្ញុំចង់ឃើញបំផុតកាមុនឃើញគាត់ត្រូវខ្ចោលបាត្រូវភ្លៀងបាខ្លោចចិត្តណាស់យាយគេម្ដាយយើងបាចាស់ហើយគ្រាន់តែចង់បានជីវិតចុងក្រោយដល់កក់ក្តៅតែគាត់វិញគ្មានកូនទេនៅម្នាក់ឯងនៅខេត្តរតនគិរីឥឡូវផ្ទះ ក៏បានធ្វើជូនគាត់ហើយមហូបអាហាររបស់ប្រើប្រាស់ក៏ទិញទុកជូនគាត់អស់ហើយសង្ឃឹមថាគាត់អាចបានរស់នៅយ៉ាងកក់ក្តៅជាងមុនអរគុណបាទជាងជាងមេភូមិនិងអាជ្ញាធរដែលបានជួយគាត់បាទដែលបានជួយគាត់បាទប្រិមិត្តបាទយើងឃើញថាបាការពីប្រមាណថ្ងៃមុនបាទមានអ៊ំស្រីម្នាក់បាទជាជនជាតិបាភាគតិចបាទគឺគាត់បាគ្មានផ្ទះសំបែងបាទគឺគាត់នៅក្នុងរូងបាទ គឺយកកណាត់មកបិទបាំងតែប៉ុណ្ណោះប៉ុន្តែលោកស្រីបាទត្រីដាណាក៏បានជួយបានជាជំនួយដល់គាត់បាទថាវិការចំនួនពីលានរៀលសិននិងបាទសងសាំងបាទសងសាំងផ្ទះមួយបាទជូនគាត់បាទសម្រាប់រស់នៅសំរុំបាទនៅជីវិតរបស់គាត់បាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា